โอ้ยบ้องเพิ่นกูอ้ายสลั่นคลั่งนะกูอ้ายสลั่นดอลให้เนี่ยเอ้ยខ្ញុំចង់ឲ្យលោកប៉ាឈប់តាក់ទងជាមួយស្រីដែលជាប្រពន្ធចង់របស់លោកប៉ានេះគឺនៅពេលដែលយាយសម្រេចចិត្តថាឯងឬក៏វិជ្រាមួយណាដែលស័ក្តិសមទៅមរតកពីយាយ អំត្រៃនេះគឺជាឈាមមួនស្រស់ស្រស់បាទនិយាយចឹងបងចង់ទៅផ្ទះសង្សារឯងជាមួយផងហ៎